ការជិះទូកឬក្តោងដើរលេងគឺវាធុញទ្រាន់ណាស់តើអ្នកដឹងទេថាវាសប្បាយប៉ុណ្ណានៅពេលដែលយើងដឹកនាំក្រុមហ៊ុនរាប់ពាន់លានដុល្លារនេះគឺជាការឆ្លើយតបសំណួររបស់និស្សិតម្នាក់របស់លោក Michel Dell Michel Dell គឺជាស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យាដ៏ធំបំផុតមួយរបស់ពិភពលោកមានឈ្មោះថា Dell Technology ដែលមានបុគ្គលិក 140,000 នាក់និងមានទ្រព្យសរុបជាង 122,000 លានដុល្លារក្នុងឆ្នាំ2018ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2018គឺជាវេទិកាទី13និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក Michel Dell ស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យា Dell Technology វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាល Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏ចាស់5របស់លោក Michel Dell មានដូចជាទី1ស្ថាបនាបន្តិចម្ដងដែលបាននិយាយថាអ្នកត្រូវតែប្រុងប្រយ័ត្នអំពីការពង្រីកនៅអាជីវកម្មថ្មីពីព្រោះប្រសិនបើអ្នកធ្វើអាជីវកម្មច្រើនពេកនិងលឿនពេកអ្នកនឹងមិនមានបទពិសោធន៍ឬហេដ្ឋារចនាសម្ព័ន្ធដើម្បីជោគជ័យឡើយនៅពេលដែលខ្ញុំដឹងថារោគបានគំនិតដ៏ល្អអស្ចារ្យហើយខ្ញុំអនុវត្តវាយ៉ាងខ្ជាប់ខ្ជួនតែម្ដងគំរូអាជីវកម្មលក់ផ្ទាល់ទៅអតិថិជនរបស់ Dell ដោយគ្មានបញ្ជីស្នាមនិងឈ្មោះកណ្ដាលគឺពិតជាបានឈរយ៉ាងរឹងមាំនិងបានឆ្លងកាត់នូវឧបសគ្គសម្រាប់រយៈពេលដ៏យូរមកហើយទី2ផ្ដោតលើអតិថិជនចាប់តាំងពីថ្ងៃដំបូងមកDell បានស្ថាបនាក្រុមហ៊ុនដោយកំណត់ថាអ្វីដែលអតិថិជននិយាយគឺធ្វើតាមដោយសារតែដែលបង្កើតផលិតផលតាមតែការបញ្ជាទិញរបស់អតិថិជនគឺអាចធ្វើឲ្យក្រុមហ៊ុនមានលទ្ធភាពផ្ដល់សេវាបម្រើអតិថិជនដោយគ្មានការប្រកួតប្រជែងការផ្ដល់អតិភិបទៅលើអតិថិជនដែលបានទទួលផលតបស្នងមកវិញនៅការរីកចម្រើនអាជីវកម្មនិងភាពស្មោះត្រង់គាត់និយាយថាខ្ញុំតែងតែធ្វើអាជីវកម្មដោយផ្អែកលើអ្វីដែលអតិថិជនចង់បានពិតប្រាកដជាជាងស្មានលើអ្វីដែលពួកគេចង់បានទី3ស្ថាបនាភាពជាម្ចាស់នៅក្នុងក្រុមហ៊ុនដែលនិយាយថាអ្នកចាំបាច់ត្រូវតែបង្កើតឲ្យមានការវិនិយោគផ្ទាល់ខ្លួនរបស់បុគ្គលិកម្នាក់ៗដែលសរុបជារួមគឺការទទួលខុសត្រូវគណនេយ្យភាពនិងការចែករំលែកភាពជោគជ័យបង្កើតវប្បធម៌មួយដែលមនុស្សគ្រប់គ្នានៅគ្រប់កម្រិតក្នុងស្ថាប័នគិតនិងធ្វើដូចជាម្ចាស់មានន័យថាអ្នកចាំបាច់ត្រូវតែមានឆន្ទៈភ្ជាប់ការប្រតិបត្តិរបស់បុគ្គលិកម្នាក់ៗជាមួយនឹងគោលដៅដ៏សំខាន់បំផុតរបស់ក្រុមហ៊ុនដែលរក្សាការបើកចំហឲ្យមានកិច្ចសន្ទនាឲ្យបានច្រើនរវាងអ្នកគ្រប់គ្រងនិងបុគ្គលិកដើម្បីឲ្យមានលំហគំនិតដោយសេរីនិងកិច្ចសហប្រតិបត្តិការកាន់តែល្អប្រសើរទី4ធ្វើឲ្យរីកចម្រើនពីការផ្លាស់ប្ដូរដែលជឿទៅលើអនុភាពនៃការទាញយកភាពខ្លាំងពីការផ្លាស់ប្ដូរនៅពេលនិយាយពីបញ្ហាជារឿយៗគាត់តែងតែធ្វើការភ្ជាប់រវាងការផ្លាស់ប្ដូរនិងចរិតលក្ខណៈអសរចិននៅពាក្យវិបត្តិមានន័យថាគ្រោះថ្នាក់និងឱកាសគាត់និយាយថាអ្នកដឹកនាំដ៏អស្ចារ្យចាត់ទុកកំហុសរបស់ខ្លួនគឺជាកម្លាំងផ្លាស់ប្ដូរឲ្យទៅជាឱកាសដើម្បីធ្វើឲ្យកាន់តែល្អប្រសើរឡើងដល់បុគ្គលិកផលិតផលក្រុមហ៊ុននិងសេវាកម្មអ្វីដែលយើងធ្លាប់ដឹងនិងអ្វីដែលជាថ្ងៃនេះវាសុទ្ធតែចាំបាច់ធ្វើឲ្យរីកចម្រើនពីការផ្លាស់ប្ដូរទី5គិតដោយខ្លួនឯង
រឿងដំបូងបំផុតដែលអ្នកគួរធ្វើគឺបោះចោលនៅផែនទីដែលអ្នកធ្លាប់មាននិងចាប់ផ្ដើមគូសផែនទីដោយខ្លួនឯងដែលនិយាយថាអ្វីដែលក្រុមហ៊ុនយើងមានគឺវាកើតឡើងពីការចង់ដឹងចង់ឃើញនិងការស្វែងរកឱកាសក្នុងមជ្ឈបាយថ្មីថ្មីដែលយើងតែងតែធ្វើសម្រាប់ផ្លូវដើររបស់យើងគ្មានកម្លាំងជំរុញឲ្យជោគជ័យណាមួយល្អប្រសើរជាងការចង់ចេះចង់ដឹងនោះទេសរុបសេចក្តីមកដើម្បីស្ថាបនាបន្តិចម្ដងក្នុងការធ្វើឲ្យក្រុមហ៊ុនរីកចម្រើនពីការផ្លាស់ប្ដូរចាំបាច់ត្រូវផ្ដោតលើអតិថិជនស្ថាបនាភាពជាម្ចាស់នៅក្នុងក្រុមហ៊ុននិងគិតដោយខ្លួនឯងដើម្បីទទួលបានកិត្តិមណ្ឌលកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ